ចតុសិជនជាទីមេត្រីនាយោរដ្ឋមន្ត្រីនៃប្រទេសស៊ុយអែតលោកស្រី Magdalena Anderson បានប្រកាសព្រមគ្នាជាមួយនឹងនាយោរដ្ឋមន្ត្រីនៃប្រទេសហ្វាំងឡង់ថាប្រទេសទាំងពីរនឹងចូលឈ្មោះជាសមាជិកអង្គការបក្សសម្ព័ន្ធយោធា NATO នៅថ្ងៃពុធសប្តាហ៍នេះដោយលោកស្រីបានបញ្ជាក់ថាលោកស្រីជឿជាក់ថា NATO នឹងជួយរក្សាសន្តិសុខនៅក្នុងប្រទេសស៊ុយអែតក៏ដូចជាដំបានបាល់តិចទាំងមូល នេះបតាមការជិញផ្សាយដោយទីភ្នាក់ងារសាព័ត៌មានជិនសិនហ៊ូដែលបានជិញផ្សាយនៅថ្ងៃទី18ខែឧសភាឆ្នាំ2022 ដែលយុទ្ធរដ្ឋមន្ត្រីស៊ុយអែតលោកស្រីម៉ាដាឡេណាអាន់ដឺសិនបាននិយាយនៅថ្ងៃអង្គារសប្តាហ៍នេះថាប្រទេសស៊ុយអែតនៅហ្វាំងឡង់នឹងដាក់ពាក្យសុំចូលជាសមាជិកបកសម្ព័ន្ធយោធា NATO ព្រមគ្នាតែម្ដងនៅថ្ងៃពុធសប្តាហ៍នេះនេះតាមការចេញផ្សាយដោយទីភ្នាក់ងារសាព័ត៌មានចិនសិនហួរនៅថ្ងៃពុធទី18ខែឧសភាឆ្នាំ2022លោកស្រីម៉ាដាឡេណាអាន់ដឺសិនធ្វើការកាត់សំគាត់ខាងលើនេះឱកាសធ្វើសន្និសិទសាព័ត៌មានរួមគ្នាជាមួយនឹងប្រធានាធិបតីហ្វាំងឡង់លោកស នេះតោដែលបំពេញទស្សនកិច្ចនៅសុយអែតលោកស្រីអាន់ដឺសិនបានក៏បញ្ជាក់ដូចនេះថាសមាជិកគភាប NATO នឹងជួយពង្រឹងសន្តិសុខនៅក្នុងប្រទេសសុយអែតរួមទាំងដំបានបាទីកទាំងមូលហើយការដាក់ពាក្យព្រមគ្នាជាមួយនឹងຝង់ឡង់មានន័យថាយើងអាចចូលរួមចំណាយដើម្បីសន្តិសុខនៅក្នុងដំបានអឺរ៉ុបខាងជើងក៏បញ្ជាក់ផងដែរថាប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះបានប្រមានផងដែរថាទីក្រុងមូស្គូនឹងចាត់វិធានការឆ្លើយតបប្រសិនបាន NATO ដាក់ ពង្រាកយុធាឬហេដ្ឋារចនាសម្ព័ន្ធយុធានៅលើទឹកដីហ្វាងឡង់ឬស៊ុយអែតសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសជាសមាជិក NATO ភិជាច្រើនបានគំត្រឱ្យប្រទេសទាំងពីរចូល NATO ប៉ុន្តែតូគីបានចំតោះហើយការចំតោះនេះអាចនឹងក្លាយទៅជាឧបសគ្គធំសម្រាប់ស៊ុយអែតនិងហ្វាងឡង់ព្រោះសមាជិក NATO នីមួយៗសឹកតែមានសិទ្ធិ veto